ជាទស្សនីយកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺបက်ព័ន្ធទៅនឹងក្រុមជំនាញបរិសុទ្ធនៅក្នុងវិស័យ K-pop ដែលមានប្រជាប្រិយភាពបំផុតប្រចាំខែសីហានេះទស្សនីយកជនបាទតាមវិជាស្ថានស្រាវជ្រាវធុរកិច្ចកូរ៉េបានបញ្ជាក់ថា BTS នៅតែឈរក្នុងលំដាប់ថ្នាក់លេខ1ខ្លាច់ជាតារាចម្រៀងដែលមានប្រជាប្រិយភាពបំផុតប្រចាំខែសីហានេះខណៈលេខ2គឺបានទៅលើក្រុមជំនាញ EXO និងលេខ3គឺបានទៅលើក្រុមជំនាញ Seventeen នេះបាទតាមការជិញផ្សាយដោយសារព័ត៌មាន All K នៅថ្ងៃទី14ខែសីហាឆ្នាំ2021 វិទ្យាស្ថានស្រាវជ្រាវធុរកិច្ចកូរ៉េហៅកាត់ថា KICOR បានបង្ហាញឈ្មោះក្រុមជំរៀងប្រុសល្បីឈ្មោះនៅក្នុងវិស័យ K-pop ដែលមានប្រជាប្រិយភាពបំផុតប្រចាំខែសីហានេះក្នុងនោះក្រុម BTS ឈរនៅលេខរៀងទី1បន្ទាប់មកគឺក្រុមជំរៀង EXO និង Seventeen នេះបើតាមការចិញ្ចផ្សាយដោយសារព័ត៌មាន All K-pop នៅថ្ងៃទី14ខែសីហាឆ្នាំ2021បើតាមរបាយការណ៍ពី KICOR បានឲ្យដឹងថា ដោយផ្អែកទៅលើទិន្នន័យនៃសកម្មភាពលើបណ្ដាញសង្គមការតំណាក់តំណងក្នុងសហគមន៍និងប្រជាប្រិយភាពទូទៅគឺបានបញ្ជាក់ថា BTS នៅតែឈរក្នុងលំដាប់លេខរៀងទី1ជាមួយនឹងពិន្ទុ13.98122ដែលជាក្រុមជំរឿនរបស់មានប្រជាប្រិយភាពបំផុតប្រចាំខែសីហាមូលហេតុគឺដោយសារតែប័ណ្ណជំរឿនរបស់ពួកគេដូចជាប័ណ្ណថយជាដើមនោះគឺបានឈរនៅលំដាប់កំពូលនៃតារាងជំរឿនរបស់អាមេរិក បອດជាច្រើនសតបដាជប់ជប់គ្នានឹងមានក្រមអ្នកគាំទ្រជាច្រើននៅទូទាំងពិភពលោកដោយឡែកក្រមចម្រៀងបរិះដែលជប់លេខ2គឺ X โซជាមួយនឹងលំដាប់បន្ទុក3លៀន5084626ខណៈក្រម17គឺឈរនៅលេខរៀងទី3ជាមួយនឹងបន្ទុក2លៀន916572 គួចម្រាបផងដែរថាចំណាត់ថ្នាក់នេះគឺរួមបញ្ចូលតាមរយកាចាប់អារម្មណ៍ពីមហាជនប្រជាប្រយោជន៍ភាពក្នុងបណ្ដាញសង្គមនឹងការប្រមូលទិន្នន័យនេះនេះនៅក្នុងរយៈពេល1ខែគិតចាប់តាំងពីថ្ងៃទី14ខែកក្កដាដល់ថ្ងៃទី14ខែសីហាឆ្នាំ2021